ពីសាលាបឋមសិក្សាវត្តបូមានផ្ទៃដីសរុប13.72ហិកតាក្នុងភូមិវត្តបូសង្កាត់សាលាកំរើក្រុងសៀមរាបខេត្តសៀមរាបសាលាបឋមសិក្សាវត្តបូបង្កើតឡើងនៅឆ្នាំ1980ប៉ុន្តែកាលនោះពុំមានស្ថិតនៅទីតាំងសព្វថ្ងៃនេះទេ កាលដើមឡើយសាលានេះស្ថិតនៅក្នុងវត្តវាជបូចំណែកទីតាំងដែលសាលាតាំងនៅបច្ចុប្បន្នគ្រាន់តែជាដីស្រែប៉ុណ្ណោះលុះមកដល់ឆ្នាំ1989ដីស្រែនេះក៏ប្រែក្លាយទៅជាសាលាមធ្យមសិក្សាកម្រិត1តែក្រោយមកក្នុងកំឡុងឆ្នាំ1989-1990កាលសិកសាលាមធ្យមសិក្សាកម្រិត1ត្រូវបានរំលាយ ដោយយកសាលាបឋមសិក្សាដែលនៅក្នុងវត្តមកដាក់ជំនួសវិញពេលនោះសាលាមានតែអគារឈើ២ខ្នងនិងអគារថ្មដែលសល់ពីឆ្នាំ1965-1965មួយខ្នងប៉ុណ្ណោះនៅក្នុងឆ្នាំ1995លោកប៉ឹងកំឆេងនាយកសាលាបច្ចុប្បន្នបានចូលមកបម្រើការនៅទីនេះ លោកបានឲ្យដឹងថាកាលនោះមានសិស្សត្រឹមតែ412នាក់និងគ្រូបង្រៀន11នាក់ប៉ុណ្ណោះចំណែកឯស្ថានភាពនៃការរៀននិងបង្រៀនជួបការលំបាកជាច្រើនព្រោះសាលានៅតែជាដីស្រែនិងមានត្រឡោកក្រហេងក្រហមនៅឡើយហើយប្រជាជនដែលនាំកូនមករៀននៅទីនេះសុទ្ធតែជាគ្រួសារក្រីក្រដោយឡែកបច្ចុប្បន្ននេះ សាលាបឋមសិក្សាវត្តបូមានគោលនយោបាយ4មួយធ្វើអត្តសញ្ញាណផ្នែកសុខភាពសន្តិសុខនិងសណ្ដាប់ធ្នាប់ក្នុងសាលារៀនជាទីកក់ក្ដៅរបស់មាតាបិតាសិស្ស2ធ្វើឲ្យកាន់តែប្រសើរឡើងផ្នែកសុខុមាលភាពរវាងគ្រូនិងសិស្ស3ធ្វើឲ្យកាន់តែប្រសើរឡើងលើគុណភាពរៀនបង្រៀន មានបំណិនជីវិតនិងប្រកបដោយចតុស្ដង 4សម្រាប់សម្រួលធ្វើឲ្យជីវភាពរស់នៅរបស់គ្រូបង្រៀនកាន់តែប្រសើរដោយមានការជួយគាំទ្រពីមេត្តាបិតាឬអាណាព្យាបាលសិស្ស